បាទនេះគឺជាទិដ្ឋភាពទូកបាទទូកដំណើរកំសាន្តតាមមាត់ទន្លេបាទនៅក្នុងទីក្រុងភ្នំពេញយ៉ាអរេជិះម៉ូតូបាទចូលទៅជាណាបាទសមត្ថភាពគឺជាមែនតើ